ឲ្យតែថាត្រូវចេញទៅក្រៅម្ដងម្ដងពិបាកចិត្តរឿងកាបូបហ្នឹងហ្មងមិនដឹងថាគួរស្ពាយមួយណាទេស្ពាយកាបូបតូចឃើញស្អាតប៉ុន្តែដាក់អីវ៉ាន់អត់អស់ហើយបើថាកាបូបធំឃើញអត់សូវស្អាតទេប៉ុន្តែដាក់អីវ៉ាន់អស់មានណាស្រេចស្រួលមកគឺយកកាបូបធំហ្នឹងឯងណាគ្នាដោយសារខ្ញុំត្រូវការដាក់អីវ៉ាន់ច្រើនពេកក៏ទៅក្រៅម្ដងម្ដងហើយមុននឹងចេញក្រៅឃើញមកខ្លួនឯងរៀងស្លេកពេកឥឡូវហ្នឹងមកថែមជាមួយនឹង unit blush ម្ដងហើយថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹង shade Fairy Melon ណាអ្នកគ្នានិយាយថាឡើងស្អាតហ្មងឥឡូវហ្នឹងខ្ញុំកំពុងឲ្យចេញពីបន្ទប់ហើយប៉ុន្តែពាក់ស្បែកជើងសិនអ្នកគ្នា unboxing ស្បែកជើងថ្មីទៀតហ្នឹងណាទិញមកទុកតែបានពាក់រាល់ថ្ងៃហ្នឹងខ្ពស់ហើយប៉ុន្តែចូលចិត្តពាក់ស្បែកជើងខ្ពស់ខ្ពស់ដល់ពេលមានអីឡើងដូចថ្នោតបដ ாய் ហើយក៏ខ្ញុំជឿមកដាក់ចំណីឆ្មាទុកឲ្យហើយដោយសារពួកនេះអត់តបានស៊ីអីទេអ្នកគ្នាខកឃើញខ្ញុំមកគឺរត់មករកបដ ாய் វាឃ្លានវាពួកនេះដាក់ចំណីឲ្យប៉ុណ្ណាស៊ីប៉ុណ្ណឹងអ្នកគ្នានិយាយទៅគឺស៊ីរហូតហ្មងឡើងក្មាប់អស់លីងហ្មងណាចូលមកក្រុមក៏ខ្ញុំនិយាយលេងមួយម៉ាក់អីចឹងទៅហើយណាមួយក៏ផ្ញើខ្ញុំទិញផ្លែឈើអីដែរមកដល់ក្រៅខ្ញុំក៏បានមកហាងកាហ្វេដើម្បីញ៉ាំមច្ឆាអត់ចេះញ៉ាំកាហ្វេទេចេះតែមច្ឆាហើយណាមួយគឺខ្ញុំត្រូវថត product ខ្ញុំថតនៅនឹងដែរហើយពេលមកដល់កន្លែងញ៉ាំអីទាញកាមេរ៉ាមកឃើញថ្ពខ្លួនឯងឡើងភេងស្អាតហ្មងនិយាយទៅពណ៌ Fairy Melon នេះប្រើទៅឃើញស្អាតខ្លាំងឥឡូវនេះបានរបស់ញ៉ាំមកខ្ញុំញ៉ាំឲ្យអ្នកគ្នាមើលសិននិយាយទៅអ្នកមើលវីដេអូនឹងចំពេលឃ្លានអីគឺ sorry មែនតើដល់ពេលញ៉ាំហើយរៀងជ្រះក្រាមតិចតួចខ្ញុំចាប់ផ្ដើមយកជាមួយនឹង unit blush មកលាបទៀតហើយអ្នកគ្នាហើយខ្ញុំចិត្តលាបលីគ្នាអញ្ចឹងអ្នកគ្នានិយាយពីថាពណ៌ Fairy Melon ហ្នឹងអាពណ៌ក្រហមហ្នឹងគឺពណ៌បែបអលឹកស្អាតមែនតើចាប់ចូលពេលមុនទៅផ្ទះហ្នឹងក៏ឆ្លៀតចូលទិញផ្លែឈើម៉ាក់ហើយទៅដោយសារម៉ាក់បានផ្ដាំដែរ។